មេរៀនដែលល្អដែលយើងអាចរៀនគឺរៀនពីបទពិសោធន៍នានាតាមការអង្កេតមើលទៅលើអ្នកជោគជ័យនៅលើពិភពលោកការចេះយកទម្លាប់ល្អៗទាំងនេះមកអនុវត្តនឹងជួយឲ្យលោកអ្នកមានការដឹកនាំកាន់តែប្រសើរឡើងអភិវឌ្ឍការសម្រេចចិត្តនិងការសម្របខ្លួនកាន់តែល្អដើម្បីធ្វើឲ្យអ្នកខ្លាយទៅជាស្ថាបនិកអាជីវកម្មមួយដ៏ជោគជ័យ ដូច្នេះថ្ងៃនេះយើងខ្ញុំនឹងលើកយកចំណុចទាំង10ដែលជាទម្លាប់របស់សហគ្រិនជោគជ័យនៅលើពិភពលោកដូចខាងក្រោម1ស្រឡាញ់ការងារដែលខ្លួនមានអ្នករស់ដើម្បីបង្កើតផលិតផលថ្មីល្អៗក្នុងការជួយបង្កើតស្នាមញញឹមដល់អតិថិជនរបស់អ្នកការធ្វើការងារគឺមិនមែនគិតតែពីលុយនោះទេក៏ប៉ុន្តែគឺដើម្បីធ្វើការផ្លាស់ប្តូរស្ថានភាពរស់នៅដ៏ល្អមួយដល់សង្គម2បង្កើតទំនាក់ទំនងឲ្យកាន់តែច្រើន ការបង្កើតបណ្ដាញនិងមានទំនាក់ទំនងល្អគឺមិនត្រឹមតែអាចស្វែងរកអតិថិជនបន្ថែមនោះទេក៏ប៉ុន្តែថែមទាំងអាចជួបមនុស្សផ្សេងៗដែលមានឆន្ទៈដូចអ្នកនិងអាចជួយឲ្យអ្នករីកចម្រើនបន្តទៅមុខទៀត3បន្តការរៀនឥតឈប់ឈរលោកអ្នកមិនអាចបង្កើតអាជីវកម្មមួយដែលលោកអ្នកមិនយល់ឬដោយប្រើបច្ចេកវិទ្យាហួសសម័យនោះឡើយ ការយល់ដឹងច្បាស់ពីវិស័យអាជីវកម្មរបស់លោកអ្នកនិងបច្ចេកវិទ្យាចុងក្រោយគឺចាំបាច់ណាស់សម្រាប់សហគ្រិនដូច្នេះចូលរៀនពីជំនាញឬអ្វីមួយថ្មីៗជារៀងរាល់ថ្ងៃ4ធ្វើការងារណាដែលជាជំនាញរបស់ខ្លួនពិតប្រាកដការធ្វើការងារដែលជាជំនាញនិងសមត្ថភាពពិតប្រាកដរបស់អ្នកនឹងធ្វើឲ្យលោកអ្នកដឹងអំពីអាជីវកម្មរបស់ខ្លួនកាន់តែច្រើនឡើង ហើយការយល់ឲ្យបានច្រើននិងស៊ីជម្រៅទៅលើវិស័យអាជីវកម្មរបស់ខ្លួនគឺមានសារៈសំខាន់អាចជួយធ្វើឲ្យលោកអ្នកជោគជ័យបាន 5ផ្ដោតជូនលើសពីការរំពឹងគិតរបស់អតិថិជនស្ថាបនិកក្រុមហ៊ុនល្បីៗជាច្រើនបានលើកទឹកចិត្តសហគ្រិនគ្រប់រូបឲ្យផ្ដោតជូននៅផលិតផលឬសេវាកម្មរបស់គេលើសពីការរំពឹងទុកចង់បានរបស់អតិថិជនបើអាចធ្វើបានវានឹងជួយបង្កើតនូវចំណាប់អារម្មណ៍និងទំនុកចិត្តទៅលើយីហោរបស់លោកអ្នកកាន់តែខ្លាំងក្លា 6វិនិយោគលើខ្លួនឯងចូលចំណាយពេលវេលាឲ្យបានច្រើនដើម្បីធ្វើការអភិវឌ្ឍខ្លួនរបស់អ្នកឲ្យកាន់តែប្រសើរឡើងនៅក្នុងនោះក៏មានសហគ្រិនល្បីៗនៅលើពិភពលោកបានវិនិយោគខ្លួនឯងទៅលើចំណេះដឹងថ្មីៗនិងការអានសៀវភៅដើម្បីក្រេបយកចំណេះវិជ្ជានិងបំពេញគំនិតសមត្ថភាពខួរក្បាលផងដែរ 7ចេះសម្របតាមតម្រូវការទីផ្សារនិងអតិថិជន តម្រូវការអតិថិជនគឺផ្លាស់ប្តូរទៅតាមការផ្លាស់ប្តូរនៃសង្គមសម័យទំនើបចូលអ្នករៀនឲ្យចេះសម្របនិងផ្លាស់ប្តូរឆាប់រហ័សនៃអាជីវកម្មដើម្បីបំពេញតម្រូវការទៅតាមការផ្លាស់ប្តូរនាសម័យនេះ 8ទទួលយកនិងផ្តល់មតិយោបល់ការផ្តល់យោបល់ដោយស្មោះត្រង់ដល់បុគ្គលិកដែលកំពុងបំពេញការងារ ហើយលោកអ្នកក៏ត្រូវស្ដាប់មតិយោបល់របស់អ្នកទាំងអស់នោះផងដែរដើម្បីកែលម្អនិងធ្វើការងារលោកអ្នកឲ្យកាន់តែប្រសើរឡើង 9បើកចិត្តទូលាយក្នុងការទំនាក់ទំនងចូលធ្វើខ្លួនលោកអ្នកដើម្បីឲ្យបុគ្គលិកអាចធ្វើសំណួរបង្ហាញនូវការចាប់អារម្មណ៍និងសន្ទនាជាមួយរបស់លោកអ្នកគ្រប់ពេលដើម្បីផ្ដល់នូវការសរសើរការណែនាំនិងផ្ដល់មតិយោបល់គ្រប់ពេលវេលា ការបើកចិត្តទូលាយក្នុងការទំនាក់ទំនងជាមួយនឹងបុគ្គលិកបែបនេះនឹងធ្វើឲ្យក្រុមហ៊ុនរបស់លោកអ្នកកាន់តែរីកចម្រើន 10ស្គាល់អតិថិជនឲ្យច្បាស់ ចូលធ្វើឲ្យទំនាក់ទំនងរបស់អ្នកជាមួយនឹងអតិថិជនប្រៀបបីដូចជាគ្រូហ្វាតែមួយរបស់អ្នកចូលស្ដាប់អតិថិជនឲ្យខ្លាំងជាងគូប្រកួតប្រជែងរបស់អ្នកដើម្បីផ្ដល់នូវដំណោះស្រាយដែលពួកគេត្រូវការពិតប្រាកដពីអ្នក វីដេអូនេះនាំមកជូនដោយ Club Hub Cambodia សាខាទី 1 មានទីតាំងនៅក្រោយសាលាយុគន្ធរបត់តាមផ្លូវ 292 ច្រកហាងបងម៉ាប់អុយស្ទើ សាខាទី 2 មានទីតាំងតាមបណ្ដោយមាត់ទន្លេត្រើយម្ខាងបត់ស្ដាំតាមរង្វង់មូលតាព្រំ សម្រាប់ព័ត៌មានបន្ថែមនិងការកក់ទុកមុនសូមតាក់ទងតាមរយៈលេខទូរស័ព្ទ 010 2330 20 និង1ខ្សែទៀត 0776 22 23 96